បាទសួស្តីបងប្អូនថ្ងៃនេះចង់និយាយពីព័ត៌មានមួយគឺករណីចោលប្លន់ម៉ូតូហើយជនរងគ្រោះទៅដាក់ពាក្យនៅដាក់ពាក្យប្តឹងនៅសមត្ថកិច្ចហើយសមត្ថកិច្ចអត់ទទួលថាចង់និយាយថាខណ្ឌមួយរុញដាក់ខណ្ឌមួយអញ្ចឹងណាអញ្ចឹងគាត់ទៅដាក់ខណ្ឌមួយអត់ទទួលអញ្ចឹងគាត់ក៏ទៅដាក់ខណ្ឌមួយទៀតអញ្ចឹងអត់ទទួលរបស់គាត់ទៀតអញ្ចឹងចង់និយាយថាបងប្អូនគិតមិនដែរ ចង់និយាយថាយើងជាមន្ត្រីរាជការស៊ីប្រាក់ខែពីរដ្ឋហើយរដ្ឋបានលុយពីណាបានលុយមកពីរាជអញ្ចឹងបានន័យថាមន្ត្រីរាជការគឺជាអ្នកស៊ីប្រាក់ខែរាជត្រូវបម្រើរាជដល់ពេលរាជជួបទុក្ខរាជចង់និយាយថាតួនាទីកាតព្វកិច្ចគឺត្រូវបម្រើពលរដ្ឋនៅពេលដែលពលរដ្ឋមានបញ្ហាទៅដាក់ពាក្យប្តឹងទៅជាសមត្ថកិច្ចរុញដាក់គ្នាវិញហើយគាត់ខំទៅទាំងពីរខណ្ឌទៀត ទៅជាខណ្ឌមួយរុញដាក់ខណ្ឌមួយខណ្ឌមួយរុញដាក់ខណ្ឌមួយហើយឥឡូវសួរនៅពេលពលរដ្ឋមានបញ្ហាអញ្ចឹងឲ្យគាត់ទៅណាបើគាត់ទៅដាក់ពាក្យប្តឹងហើយយើងអត់ព្រមទទួលអញ្ចឹងតើតួនាទីកាតព្វកិច្ចរបស់យើងបម្រើពលរដ្ឋនេះវាវាសមអត់